រោយបង្កើតរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបន្តអនុវត្តតាមទស្សនៈទានរបស់សម្តេចអគ្គមហាសេនាបតីដេជោដែលបានផ្ដួចផ្ដើមដាក់ចេញអនុសាសន៍សហគ្រាសមួយជាសហគមន៍សុខសាន្តមួយដែលបានដាក់បញ្ចូលនូវគំនិតផ្ដួចផ្ដើមនេះទៅក្នុងកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាសម្រាប់ការកសាងនិងការការពារមាតុភូមិឆ្នាំ 2023-2028 សម្ដៅការពារថែរក្សាពូនជ្រុំសមិទ្ធផលជាតិជំរុញកំណើនសេដ្ឋកិច្ចធ្វើឲ្យប្រទេសកម្ពុជាប្រែក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងកសាងមូលដ្ឋានឆ្ពោះទៅសម្រាប់ចក្ខុវិស័យកម្ពុជាឆ្នាំ2050ប្រែក្លាយជាប្រទេសមានចំណូលខ្ពស់ក្នុងនោះក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈជាសេនាធិការផ្ទាល់បានផ្ដួចផ្ដើមឲ្យមានការរៀបចំយុទ្ធនាការប្រឡងប្រណាំងសហគ្រាសមួយជាសហគមន៍សុខសាន្តមួយនៅទូទាំងប្រទេសចាប់តាំងពីឆ្នាំ2024ដើម្បីចូលរួមលើកកម្ពស់សុខដុមនីយកម្មក្នុងទំនាក់ទំនងវិជ្ជាជីវៈនៅតាមរោងចក្រសហគ្រាសទទួលស្គាល់និងជាការថ្លែងអំណរគុណទៅដល់បងប្អូនកម្មករកាកាឌីបុគ្គលិកទាំងអស់និងគ្រប់វិស័យពាក់ព័ន្ធនិងវិស័យកាគីតើយើងជួបនយោជិតគ្រប់បុគ្គលិកពាក់ព័ន្ធមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ដែលពាក់ព័ន្ធនឹងវិស័យកាគីដែលយើងត្រូវបន្តពូនជ្រុំនិងលើកស្ទួយនៅកិច្ចការនេះហើយប្រធានបទដែលដាក់នៅថ្ងៃនេះដែលយកប្រធានបទនៅសុខដុមរមណីយកម្មគឺថាសក្តិមួយជាសហគមន៍សុខសាន្តគឺពិតជាមានអត្ថន័យខ្លាំងណាស់បាទបន័យថាគ្រួសារសុភមង្គលល្អរាជរដ្ឋាភិបាលយើងដាក់ទិសដៅសំខាន់នៅក្នុងការបង្កើតកាគីដែលជាអាទិភាពធំចាំបាច់ដើម្បីជំរុញសេដ្ឋកិច្ចប្រកបដោយចីរភាពនិងបរិយាបន្នរោងចក្រ Quantum Clothing Cambodia Limited ស្ថិតនៅក្នុងសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក៏បានត្រៀមខ្លួនរួចជាស្រេចក្នុងការប្រកួតប្រជែងមួយនេះនឹងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់តាមរយៈទំនាក់ទំនងដ៏ល្អរវាងនិយោជកកម្មករតំណាងកម្មករនិងសហជីពក្នុងបរិបទនៃការគោរពតាមច្បាប់ការងារដែលបានកំណត់អឺចង់និយាយថាតកតងជាមួយនឹងក្រុមហ៊ុននេះមានខ្ញុំគិតថាក្រុមហ៊ុនបានផ្ដល់សិទ្ធិសេរីភាពជូនដល់សហជីពមិនថាតំណាងកម្មករនៅក្នុងរោងចក្ររបស់យើងគឺមានភាពស្មើគ្នាហើយក្រុមហ៊ុនខ្ញុំមានដល់តែ4សហជីពជាក្រុមការងាររបស់ពួកយើងប៉ុន្តែពួកគាត់មានតួនាទីជាសហជីពហើយក៏ជាតំណាងកម្មករឯករាជ្យដែរដោយសារក្រុមហ៊ុនយើងជាធម្មតានីតិវិធីក្នុងការដោះស្រាយវិវាទនៅពេលដែលកម្មកររបស់យើងគាត់មានបញ្ហាអីមួយអញ្ចឹងគាត់តែងតែទៅរកប្រធានក្រុមប្រធានផ្នែកឬក៏អ្នកគ្រប់គ្រងរបស់គាត់ឡើងពីមួយតំណាក់ទៅមកដំណាក់អញ្ចឹងណាបន្ទាប់មកទៀតនៅពេលដែលគាត់ដោះស្រាយហើយពីមកដំណាក់ទៅមកដំណាក់អត់ជោគជ័យគាត់នឹងឡើងមកដល់ផ្នែករដ្ឋបាលហើយផ្នែករដ្ឋបាលនឹងសួរនាំថាតើគាត់មានចូលរួមជាសហជីពឬក៏គាត់ត្រូវការការចូលរួមពីតំណាងកម្មករណាមួយឬក៏អត់បើសិនជាក្នុងករណីដែលគាត់មានសហជីពយើងនឹងអញ្ជើញប្រធានសហជីពគាត់ចូលរួមក្នុងការដោះស្រាយវិវាទតែបើសិនជាក្នុងករណីដែលគាត់ពុំបានចូលជាសហជីពណាមួយទេយើងអញ្ជើញតំណាងកម្មករឯករាជ្យដើម្បីចូលរួមក្នុងការដោះស្រាយបញ្ហាវិវាទរបស់គាត់អីអញ្ចឹងទៅជាទូទៅភាគច្រើនតាំងពីឆ្នាំ2017ដែលខ្ញុំបានមកចូលរួមនៅក្នុងក្រុមហ៊ុននេះភាគច្រើនខ្ញុំឃើញថាកម្មកររបស់ខ្ញុំពេលដែលយើងដោះស្រាយវិវាទជូនគាត់ហើយគឺភាគច្រើនគឺគាត់ចាប់បញ្ហាទាំងអស់ហ្នឹងហើយត្រឡប់ទៅធ្វើការវិញដោយអារម្មណ៍សប្បាយរីករាយអញ្ចឹងណាពីព្រោះយើងបានចូលរួមក្នុងការដោះស្រាយដោយស្មារភាពគ្នាបានន័យថាយើងមើលទៅលើបញ្ហាមិនខ្វល់ថាបញ្ហាហ្នឹងយើងចង់និយាយថាយើងត្រូវប្រកាន់ខ្ជាប់ថាមិនមែនត្រូវតែខាងក្រុមហ៊ុនឬក៏ខាងអីគឺត្រូវតែមានភាពស្មារភាពផ្ដោះស្រាយជូនបងប្អូនកម្មករនិយោជិតយើងអញ្ចឹងណាបងចា៎ក្នុងនោះទំនាក់ទំនងដ៏ល្អប្រកបដោយការយោគយល់អធិស្ឋានរវាងកម្មករនិយោជកនិងសហជីពជាចំណុចស្នូលនៃសហគ្រាសមួយជាសហគមន៍សុខសាន្តមួយដើម្បីសម្ដៅធានាការគោរពលក្ខខណ្ឌការងារស្របតាមច្បាប់បទដ្ឋានគតិយុត្តនិងជាពិសេសសម្ដៅទិសដៅរួមក្នុងការបម្រើផលប្រយោជន៍រវាងកម្មករនិងនិយោជកខ្ញុំចង់ឲ្យរោងចក្រខ្ញុំមានសហគមន៍សុខសាន្តមួយដើម្បីឲ្យមើលឃើញថា
ចង់ឲ្យរោងចក្រហ្នឹងរីកសុខសាន្តកាន់តែធំឡើងដើម្បីថាឲ្យប្រមូលប្រជាពលរដ្ឋយើងមានការងារធ្វើនៅក្នុងប្រទេសយើងបាទសហគមន៍សុខសាន្តមួយគឺចង់មានន័យថាយើងដោះស្រាយតាមនីតិវិធីវិវាទនៅកន្លែងការងារគឺយើងដោះស្រាយតាមនីតិវិធីច្បាប់ទាំងអស់បាទបើសិនជាយើងមានបញ្ហាយើងចេះដោះស្រាយតាមដំណាក់កាលរបស់យើងទី1បើសិនជាអូបេរ៉េទ័រគាត់ម្នាក់គាត់មានបញ្ហាគាត់អាចទៅរកប្រធានក្រុមគាត់ប្រធានក្រុមគាត់ដោះស្រាយបានឬក៏មិនបានគាត់បញ្ជូនទៅប្រធានផ្នែករបស់គាត់ហើយប្រធានផ្នែករបស់គាត់បើដោះស្រាយបានទេគាត់បញ្ជូនសំណុំរឿងហ្នឹងគឺមកខាងផ្នែករដ្ឋបាលដើម្បីឲ្យរដ្ឋបាលហ្នឹងដោះស្រាយតាមនីតិវិធីបាទនៅក្នុងទីនេះគឺនៅក្នុងរោងចក្រ Quantum Closing គឺគាត់គោរពទៅតាមគោលការណ៍អ្វីដែលថាបើសិនជាគាត់មានសហជីពគឺគាត់គោរពសិទ្ធិទៅលើសហជីពអញ្ចឹងពួកខ្ញុំក្នុងនាមពួកខ្ញុំជាសហជីពគឺមានសិទ្ធិសេរីភាពពេញលេញអ្វីដែលធ្វើតាមនីតិវិធីច្បាប់ទាំងអស់បាទអញ្ចឹងក្នុងនាមខ្ញុំជាសហជីពមួយរូបដែរខ្ញុំសនំពរទៅសហជីពផ្សេងៗទៀតយើងទាំងអស់គ្នាយើងចូលរួមការពារផលប្រយោជន៍កម្មករទាំងអស់គ្នាក្នុងនោះផងដែរអត្ថប្រយោជន៍របស់កម្មករបូករួមជាមួយបរិយាកាសការងារល្អក៏ជាផ្នែកមួយដ៏សំខាន់ឲ្យកម្មករមានអារម្មណ៍សប្បាយរីករាយជាមួយការងាររបស់ខ្លួនពេលខ្ញុំមកដល់ចូលធ្វើការកន្លែងធ្វើការមានបរិយាកាសល្អត្រជាក់បរិស្ថានស្អាតជុំវិញមិត្តភ័ក្តិអីជួបគ្នាស្រស់ស្រាយអត់មានអារម្មណ៍ថាក្តៅទេមកធ្វើការសប្បាយចិត្តក្នុងនោះរោងចក្រក្រៅពីផ្ដល់ប្រាក់ឈ្នួលអបបរមារោងចក្រក៏ផ្ដល់ប្រាក់រង្វាន់ធ្វើការទៀងទាត់ប្រាក់សហយធ្វើដំណើរប្រាក់រង្វាន់អតីតភាពការងារប្រាក់ថែមម៉ោងនិងថ្ងៃឈប់សម្រាកប្រចាំឆ្នាំ18ថ្ងៃអត្ថប្រយោជន៍ដែលខ្ញុំទទួលបានគឺប្រាក់ខែគោនិងលុយផ្សេងផ្សេងដូចជាលុយធ្វើដំណើរលុយស្នាក់នៅហើយនិងលុយកូនហើយនិងលុយប្រាក់រង្វាន់ទៀងទាត់ហើយនិងក្នុងមួយថ្ងៃរោងចក្រគេឲ្យអាហារមួយពេលថ្ងៃត្រង់ហើយនឹងបានលុយកូនពេលកូនអាយុមកធ្វើបន្លាស់បានជារៀងរាល់ខែមួយខែ10ដុល្លារហើយពេលទៅបណ្ឌិតីពោះបានពីបសស20ដុល្លារចំពោះកម្មករនីមានកូនតូចរោងចក្រក៏មានទីរកឋានរោងចក្រមានអាហារដ្ឋានសម្រាប់កម្មករនិយោជិតទទួលទានអាហារថ្ងៃត្រង់និងគិលានដ្ឋានផងដែរលក្ខខណ្ឌការងារកន្លែងរោងចក្រខ្ញុំគឺល្អដោយសារនៅកន្លែងនេះយើងមានសិទ្ធិសេរីភាពទទួលបានប្រាក់ប្រយោជន៍ដូចជាអាហារថ្ងៃត្រង់មួយពេលទឹកក្តៅទឹកត្រជាក់និងការបោសសពេលដែលយើងឈឺស្កាត់អីទៅយើងប្រើការហ្នឹងវាអស់លុយហើយនៅក្នុងរោងចក្រមានកន្លែងពេទ្យសម្រាប់ឈប់សម្រាកមានប្រាក់ឧបត្ថម្ភលើបងមានទឹកក្តៅទឹកត្រជាក់មានមកនៅកន្លែងធ្វើការវាមានថាសុខភាពអីអញ្ចឹងទៅការងារវាទៅញ៉ែញ៉ៃក្នុងនោះផងដែររោងចក្រ Quantum Clothing Cambodia Limited បានអនុវត្តបានយ៉ាងល្អតាមអត្ថប្រយោជន៍ចំនួន10ចំណុចដែលរាជរដ្ឋាភិបាលអាណត្តិទី7និងក្រសួងការងារបានដាក់ជូននិងជាពិសេសបន្តអនុវត្តផ្តល់ជូនដល់កម្មករនិយោជិតនៅសិទ្ធិសេរីភាពក្នុងការបង្កើតសហជីពការចូលរួមក្នុងសហជីពនឹងចូលរួមដោះស្រាយបញ្ហាដែលកើតឡើងនានាដោយឈលលើស្មារតីដូចគ្រួសារតែមួយដែលជាចំណុចស្នូលមួយនៃសហគ្រាសមួយជាសហគមន៍សុខសាន្តមួយដែលគ្រប់ភាគីក្នុងរោងចក្រស្រស់ស្រួលគ្នាប្រកបដោយស្មារតីជាគ្រួសារតែមួយរួមគ្នាបំរើនូវផលប្រយោជន៍របស់កម្មករនិងក្លាយជារោងចក្រគំរូដែលអាចនឹងទទួលបាននូវពានរង្វាន់សហគ្រាសមួយជាសហគមន៍សុខសាន្តមួយនាពេលខាងមុខខ្ញុំជាតំណាងកម្មករនៅក្នុងរោងចក្រខ្វាន់តុងកម្ពុជាសម្រាប់ខ្ញុំពេលដែលនៅក្នុងរោងចក្រនេះសម្រាប់កម្មករពេលដែលគាត់មានបញ្ហាគឺគាត់ទៅរកប្រធានក្រុមបើមិនជាប្រធានក្រុមគាត់ដោះស្រាយគាត់អត់បានទេគាត់នឹងទៅរកតំណាងកម្មករហើយក្នុងនាមខ្ញុំជាតំណាងកម្មករខ្ញុំត្រូវតែដោះស្រាយឲ្យកម្មករបើមិនជាខ្ញុំជាតំណាងកម្មករខ្ញុំដោះស្រាយឲ្យកម្មករអត់បានទេខ្ញុំនឹងទៅរកប្រធានរដ្ឋបាលឬក៏គេហៅថា HR ពេលដែលខ្ញុំទៅដល់ខាង HRឬក៏រដ្ឋបាលហ្នឹងពេលដែលដោះស្រាយខាងរដ្ឋបាលគាត់ដោះស្រាយអត់បានទេគាត់នឹងខាងកម្មករគាត់នឹងទៅរកផ្នែកសហជីពហើយផ្នែកសហជីពត្រូវតែដោះស្រាយឲ្យកម្មករបើមិនជាផ្នែកសហជីពគាត់ដោះស្រាយអត់បានទេគាត់ទៅរកផ្នែករដ្ឋបាលបើមិនជារវាងសហជីពនិងរដ្ឋបាលគាត់នៅតែដោះស្រាយបញ្ហាជូនកម្មករមិនបានទៀតបញ្ហាហ្នឹងយើងនឹងលើកទៅដល់ផ្នែកក្រសួងផ្នែកក្រសួងប៉ុន្តែដោយសាររោងចក្ររបស់យើងអត់ដែលមានបញ្ហាដែលតំណាងកម្មករឬក៏សហជីពឬក៏ផ្នែករដ្ឋបាលដោះស្រាយអត់បានទេ
គឺពួកយើងតែងតែដោះស្រាយបាននៅក្នុងរោងចក្រយើងជានិច្ចអញ្ចឹងរាល់បញ្ហាទាំងអស់យើងអត់ដែលបានចេញទៅដល់ផ្នែកក្រសួងទេក្នុងនាមខ្ញុំជាតំណាងកម្មករនៅរោងចក្រស្វាន់ទុំក្រូស៊ីងគឺខ្ញុំតែងតែមានតួនាទីមួយគឺដោះស្រាយបញ្ហាដែលពួកគាត់ជួបទុកលំបាកផ្សេងផ្សេងពួកខ្ញុំតែងតែនាំពាក្យពួកគាត់ទៅខាងផ្នែករដ្ឋបាលដើម្បីរកដំណោះស្រាយជូនពួកគាត់Fafa 007 ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ